សូមជម្រាបសួរប្រិមិត្តរបស់ VOA សូមស្វាគមន៍មកកាន់កម្មវិធីសម្រាប់ព័ត៌មានប្រចាំថ្ងៃនៅថ្ងៃពុធនេះខ្ញុំសូមបង្ហាញព័ត៌មានសំខាន់សំខាន់ចំនួន4ទី1ការប្រយុទ្ធគ្នាកាន់តែឆាបឆេះឡើងនៅតំបន់ភាគខាងត្បូងប្រទេសលីបង់ទី2អ៊ុយក្រែនសម្រេចដកកងទ័ពចេញពីទីក្រុងយុទ្ធសាស្ត្រវ៉ូឡាដែរទី3ប្រធានាធិបតីកូរ៉េខាងត្បូងបានពិភាក្សាគ្នាតាមទូរស័ព្ទជាមួយនឹងនាយករដ្ឋមន្ត្រីថ្មីរបស់ប្រទេសជប៉ុនអំពីការសហប្រតិបត្តិការជាមួយនឹងសហរដ្ឋអាមេរិកនិងទី4ចិនប្តឹងទៅអង្គការពាណិជ្ជកម្មពិភពលោកអំពីការយកពន្ធលើរថយន្តអគ្គិសនីរបស់កាណាដានៅក្នុងមេតការព័ត៌មានទី1នេះគឺមានការប្រយុទ្ធគ្នាកាន់តែខ្លាំងឡើងរវាងកងទ័ពអ៊ីស្រាអែលនិងក្រុម Hezbollah នៅភាគខាងត្បូងនៃប្រទេសលីបង់នៅការប្រយុទ្ធនេះបានកើតមានឡើងនៅតាមតំបន់ជាច្រើនគឺកើតឡើងក្រោយពីទាហានរបស់អ៊ីស្រាអែលបានឆ្លងព្រំដែនចូលទៅក្នុងប្រទេសលីបង់ក្នុងបេសកកម្មតាមកំទេចក្រុម Hezbollah ដែលតែងតែប្លោងជាប្រចាំដាក់តំបន់ភាគខាងជើងរបស់ខ្លួនមកតាមសេចក្តីរាយការណ៍នានាទាហានអ៊ីស្រាអែលក៏បានប្រយុទ្ធគ្នានៅតំបន់ Gaza គឺនៅទីក្រុង Khan Yunis ផងដែរហើយមន្ត្រីសុខាភិបាលរបស់ខាងប៉ាឡេស្ទីនបានឲ្យដឹងថាមានអ្នកស្លាប់ចំនួន51នាក់នឹងជាង80អ្នកទៀតបានរងរបួសនៅថ្ងៃពុធនេះគឺក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិមានគម្រោងនឹងជួបប្រជុំគ្នាដើម្បីពិភាក្សាអំពីអំពើហិង្សានិងភាពតានតឹងកាន់តែខ្លាំងនៅតំបន់មជ្ឈមបូព៌ាដើម្បីបង្ការមិនឲ្យក្លាយទៅជាសង្គ្រាមកាន់តែរាលដាលរីឯរដ្ឋមន្ត្រីក្រសួងការបរទេសរបស់ប្រទេសអ៊ីស្រាអែលវិញគឺលោកអ៊ីសរ៉ាកាត់បានសម្ដែងការខឹងសម្បានឹងលោកអគ្គលេខាធិការអង្គការសហប្រជាជាតិលោកគូទេរេសចំពោះអត្ថាធិប្បាយរបស់លោកហើយបានប្រកាសថាមិនអោយលោកគូទេរេសធ្វើដំណើរទៅប្រទេសអ៊ីស្រាអែលឡើយបានន័យថាអ៊ីស្រាអែលហាមឃាត់អគ្គលេខាធិការអង្គការសហប្រជាជាតិមិនអោយជាន់ទឹកដីរបស់ខ្លួនឡើយដោយសារតែលោកគូទេរេសបានធ្វើអត្ថាធិប្បាយមួយក្រោយពីអ៊ីរ៉ង់បានបាញ់មីស៊ីលជិត200គ្រាប់និងមានគ្រាប់ប៉ោងជាច្រើនផងនោះដាក់ទៅលើប្រទេសអ៊ីស្រាអែលហើយនៅក្នុងអត្ថាធិប្បាយរបស់លោក Guterres កាលពីថ្ងៃអង្គារមិនបាននិយាយដល់ចំណុចនេះទេគឺមានតែទាមទារឲ្យការមានការបញ្ចប់អំពើហិង្សានៅតំបន់នោះតែប៉ុណ្ណោះរីឯព័ត៌មានទី2វិញគឺនៅពេលនេះអ៊ុយក្រែនបានសម្រេចចិត្តដកកងទ័ពចេញពីតំបន់យុទ្ធសាស្ត្រ Volodya វ៉ូឡាដែរគឺជាតំបន់យុទ្ធសាស្ត្រដ៏សំខាន់ដែលកងទ័ពរបស់អ៊ុយក្រែនបានប្រយុទ្ធយ៉ាងស្លាប់រស់អស់រយៈពេលជាង2ឆ្នាំមកនេះនៅក្នុងសង្គ្រាមទប់ទល់នឹងការឈ្លានពានរបស់រុស្ស៊ីតំបន់វ៉ូឡាដែរគឺនៅតំបន់ភាគខាងកើតដុនបាសរបស់ប្រទេសអ៊ុយក្រែនហើយគឺការដកថយនេះវាជាជោគជ័យមួយទៀតសម្រាប់ទាហានរបស់រុស្ស៊ីដែលបានធ្វើយុទ្ធនាការដោយជោគជ័យជាច្រើនចាប់តាំងពីរដូវក្តៅមកបើកាលណាដកចេញពីតំបន់នេះអាចនឹងបាក់ច្រកឲ្យទាហានរបស់រុស្ស៊ីរុលទៅតំបន់ផ្សេងផ្សេងទៀតកាន់តែច្រើនមូលហេតុដែលកងទ័ពអ៊ុយក្រែនសម្រេចដកចេញពីតំបន់នេះគឺដោយឈរលើមូលហេតុថាដើម្បីរក្សាកងកម្លាំងនិងសម្ភារៈយោធារបស់ខ្លួនផងដែររីឯព័ត៌មានទី3នេះគឺប្រធានាធិបតីនៃប្រទេសកូរ៉េខាងត្បូង
បានជួបសន្ទនាគ្នាតាមទូរស័ព្ទជាមួយនឹងនាយករដ្ឋមន្ត្រីថ្មីរបស់ប្រទេសជប៉ុនគឺលោក Ishiba ដោយភាគីទាំងពីរយល់ឯកភាពគ្នាថានឹងធ្វើការរួមគ្នាជាមួយនឹងសហរដ្ឋអាមេរិកដើម្បីទប់ទល់នឹងប្រទេសកូរ៉េខាងជើងក្នុងករណីដែលមានការគម្រាមកំហែងកើតមានឡើងនៅក្នុងប្រទេសព័ត៌មានទី4ដែលបញ្ចប់នៅក្នុងកម្មវិធីសម្រាប់ព័ត៌មាននេះគឺក្រសួងពាណិជ្ជកម្មរបស់ចិនបានប្តឹងទៅអង្គការពាណិជ្ជកម្មពិភពលោកពាក់ព័ន្ធនឹងការយកពន្ធលើរថយន្តអគ្គិសនីរបស់ចិនគឺមកដល់ពេលនេះចាប់ពីថ្ងៃអង្គារមកប្រទេសកាណាដាបានសម្រេចយកពន្ធលើរថយន្តអគ្គិសនីដែលនាំចូលដែលផលិតពីប្រទេសចិននាំចូលទៅប្រទេសកាណាដារហូតដល់ 100% ឯណោះគឺចំណាត់ការនេះធ្វើឡើងក្រោយពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបក៏បានយកពន្ធដ៏ធ្ងន់ធ្ងរផងដែរទៅលើរថយន្តអគ្គិសនីរបស់ចិនហើយក្រៅពីរថយន្តអគ្គិសនីគឺក៏មានទៅលើដៃថែបរបស់ប្រទេសចិនផងដែរដែលចិនចាត់ទុកថាជាការធ្វើពាណិជ្ជកម្មមិនសមស្របមួយ